ថ្មកែវឯងប៉ុន្តែបើសិនខ្ញុំប្រាប់ថាដំបូងឡើយវាជាអីបានបងដឹងថាអស់ចោលណាដំបូងឡើយដីអញ្ចឹងគាត់យកដីអញ្ចឹងមកធ្វើហើយគាត់លាយគាត់អីទៅគាត់ដុតរហូតដល់ចេញជាអញ្ចឹងបាទអស់ចាលបើថាយើងឆ្លាក់ថ្មហ្នឹងឆ្លាក់ថ្មអាល្អវាចេញមកអញ្ចឹងណាប៉ុន្តែនេះយើងយកអារបស់អញ្ចឹងមកឆ្នៃចេញជាអញ្ចឹងអញ្ចឹងគឺត្រូវការបច្ចេកទេសអញ្ចឹងហើយបានត្រូវការឡត្រូវការបច្ចេកទេសលាយទៅតបអាឡូងដើម្បីដុតឲ្យអាឡូងបាទសំខាន់ណាស់ការរស់នៅរបស់មនុស្សយើងគឺចម្រោកអញ្ចឹងអញ្ចឹងក្បឿងគាត់ដុតក្បឿងផលិតក្បឿងទៀតអញ្ចឹងក្បឿងហ្នឹងការប្រក់ហ្នឹងមានបែងចែកក្បឿងនៅវាំងយើងកាយទៅក្បឿងទៅពីសំណអញ្ចឹងរាជវាំងប្រក់ក្បឿងសំណដល់ពេលទាំងមន្ត្រីធំគេប្រក់ក្បឿងមានសតបអាឡូងដល់ពេលមន្ត្រីបន្ទាប់មកតូចតាចហ្នឹងគឺក្បឿងអត់សតបអាឡូងដល់ពេលរាជអត់អាចប្រក់ក្បឿងទេប្រក់ស្លឹកឬស្បូវហើយទំហំផ្ទះហ្នឹងក៏មិនអាចធ្វើឲ្យប៉ុនផ្ទះមន្ត្រីបានដែរទោះអ្នកឯងមានលុយប៉ុណ្ណាក៏ដោយបាទហើយក្បឿងនេះបានពីភាពតំណាក់តំណងរវាងក្បឿងខ្មែរនិងក្បឿងចិនអញ្ចឹងយើងកន្លងច្រើនឆ្នាំក៏យើងធ្វើតាមចិនខ្លះក្បឿងហ្នឹងក៏យើងធ្វើតាមចិនខ្លះដែរតែមិនបានថាក្បឿងចិនគេធ្វើកំពង់មូលមូលចេះខ្មែរយើងចង់ស្លឹកឆ្នៃជាតបជុំស្រួលស្រួលមានន័យថាលើតាមខ្មែរហ្នឹងអត់មានកម្រិតថាបើថា copy ពីគេ copy យកទាំងស្រុងទេគឺគាត់យកមកកែច្នៃធ្វើជារបស់ខ្លួនបែបខ្មែរអញ្ចឹងហើយបានបើសិនតែយើងមើលក្បឿងនេះអត់មានអីតាក់ទងនឹងចិនមិនតិចនេះមើលទៅខ្មែរសុទ្ធប៉ុន្តែភាសាវណ្ណារបស់វាគឺចម្លងពីក្បឿងប្រភេទនេះប៉ុន្តែគាត់ធ្វើឲ្យបែបខ្មែរសម័យអង្គរសតវត្សទី9ដល់ទី15ហ្នឹងគឺពេញបន្ទុកមកខ្មែរយើងផលិតក្អមចានឆ្នាំងហ្នឹងថ្លៃជាគេហៅថាសឹងថាឧស្សាហកម្មហ្នឹងសេរ៉ាមិចផ្នែកសេរ៉ាមិចដល់ទៅក្រោយសម័យអង្គរហ្នឹងយើងអត់ផលិតខ្លួនឯងទេគឺថាសង្គមវាចលាចលយើងចាប់ផ្ដើមធ្លាក់ចុះនៅក្បែរយើងចាប់ផ្ដើមលិចបណ្ដែតឡើងអរិយធម៌ខាងលិចបាទអញ្ចឹងចាប់ផ្ដើមចលាចលយើងចាប់ផ្ដើមនាំចូលពីប្រទេសផ្សេងពីចិនមកនេះនាំចូលពីចិននាំចូលពីជប៉ុនប៉ុន្តែបងមើលក្នុងក្នុងប៉ាន់តែមានអីបងមើលសិន តែខ្ញុំបញ្ជាក់មិញថាដាក់ធាតអញ្ចឹងគាត់យកប៉ាន់តែធ្វើកោតខ្មែរយើងសម័យក្រោយអង្គរហ្នឹងគឺប្រពៃណីយើងគាត់ដាក់អញ្ចឹងហើយយកហ្នឹងទៅដាក់នៅប្រាសាទកន្លែងខ្ពង់ខ្ពស់យកដូនតាគេទៅដាក់កន្លែងព្រះបើនៅកំពង់ចាមនៅអីយកទៅដាក់នៅកលាំងព្រះទៀតក្នុងពហិយយើងហ្នឹងអញ្ចឹងយកធាតហ្នឹងទៅដាក់នៅក្រោមបលាំងព្រះដើម្បីភ្ជាប់ខ្លួនជាមួយនឹងព្រះឋានព្រះអញ្ចឹងណាជំនឿរបស់ខ្មែរយើងសូម្បីតែកូនកឡនេះបើគិតទៅបែងតែណាគាត់ដាក់ធៀបដែរបងមើលធៀបនេះបន្តិចតិចបើហើយពេញមកយើងហៅអធិធៀបអធិហ្នឹងឆ្អឹងឆ្អឹងដែលនៅសល់ពីការដុតសោះគេហៅថាធៀបបាទស្រាប់ពេលថាអឺមកយើងយកអ៊ីងកវត្តកវត្តដំបូងឡើយព្រហ្មញ្ញសាសនាទេប៉ុន្តែគាត់ថាផ្លាស់ប្ដូរកវត្តពីព្រហ្មញ្ញសាសនាមកពុទ្ធសាសនាមកយ៉ាងសន្តិភាពអត់មានបន្តិចអត់មានអីទេអញ្ចឹងដើមឡើយប្រធានកោវត្តទៅពីដល់ព្រះវិស្ណុព្រះវិស្ណុនឹងនៅណាបងដឹងទេលោកតារៀនហ្នឹងព្រះវិស្ណុហ្នឹងតារៀនតែ8ពីដើមនោះគឺជាទេពធំប្រចាំកោវត្តដែរដូចពុទ្ធសាសនាយើងយកមកក្រោមខាងលើនោះគេធ្វើជាពុទ្ធហើយមកសម័យក្រោយកោដូចយើងខ្ញុំបញ្ជាក់មិញហ្នឹងបាយ័នគឺចុងក្រោយមកសម័យក្រោយកោយើងពេញនិយមឈើម្ដងពុទ្ធសិទ្ធិពុទ្ធឈើគេឆ្លាក់អញ្ចឹងហើយដាក់អញ្ចឹងហើយគេលាបម្រះម្រះពណ៌ខ្មៅនេះហើយគេលាបពណ៌ក្រហមទឹកទឹកមាសនេះសម្រាប់ពណ៌មាសទៅសល់ឡើយទេអញ្ចឹងពុទ្ធអស់ហ្នឹងគិតជាអាយុកាលចន្លោះពីសតវត្សទី16ដល់ទី18អញ្ចឹងมันมันมันតិចជាង300ឆ្នាំទេអាយុកាលហើយគេលាបម្រះហ្នឹងដើម្បីការពារឈើហ្នឹងកុំឲ្យមេស៊ីផងទុកបានយូរកុំឲ្យពុកផុយផងហើយសម្រស់របស់ព្រះហ្នឹងផងវាធ្វើឲ្យខ្មៅឈើហ្នឹងអាចឆ្លាក់ទៅក្រហមឬក៏ពណ៌ដីពណ៌អញ្ចឹងទៅគេគេលាបពណ៌ខ្មៅហើយគេដាក់ពណ៌ក្រហមនេះហើយបានគេទឹកពណ៌មាសអញ្ចឹងពុទ្ធដូចពុទ្ធពណ៌មាសអញ្ចឹងព្រោះអីគេលាបពេញមកទឹកទឹកមាសហ្នឹងប៉ុន្តែនេះក៏ពេលយូរយូរទៅវាសឹករិចរិលពណ៌មាសវាហើអស់ទៅពុទ្ធរូបហ្នឹងយើងយកពីអង្គរវត្តមកថែរក្សាទុកនៅអភិរក្សឋានអង្គរមករយៈធំដល់ក្នុងឆ្នាំ2000ជាងហើយទេបានយកមកដាក់នៅសារមន្ទីរនេះបាទមូលហេតុហ្នឹងមានរឿងរ៉ាវរបស់គេគេធ្វើបុណ្យគេធ្វើបុណ្យទៅគេអភិសេកគឺថាដូចយើងឥឡូវអញ្ចឹងធ្វើបុណ្យសិទ្ធពុទ្ធរូបសិទ្ធព្រះណាអញ្ចឹងអ្នកស្រុកហ្នឹងគាត់មកចូលលុយគ្នាដាក់ស្គាល់ដាក់អីអញ្ចឹងទៅតិចចំណិតដាក់ព្រះយកដាក់វត្តគេយល់ថាបានបុណ្យកុសលបាទហើយជំនាន់ហ្នឹងអ្នកខ្លះចេះទៀតដូចយើងឥឡូវដូចថាចង់ដោះគ្រោះដល់យើងទៅនិចលេងចាបលេងសត្វអីចឹងលេងដើរទៅចឹងទៅដល់ពេលគេសម័យនោះមនុស្សមានទេសធម៌ ពាក្យថាខ្ញុំខ្ញុំបំរើខ្ញុំនោះគឺនៃមកគឺទេសកលម្នាក់នោះនៅបំរើតែមិនរហូតអញ្ចឹងចង់ផ្ទះគ្រួសារខ្លះចិត្តល្អចង់ធ្វើបុណ្យកុសលគាត់គឺថាប្រោសខ្ញុំហ្នឹងឲ្យឲ្យឲ្យទៅជាអ្នកជាវិញលែងទៅជាទេសកលអញ្ចឹងគាត់យកទៅបួសមានសិលាចារឹកនៅតាមប្រវត្តិអញ្ចឹងគេសេថាជំនាញជាអ្នកសួរមានសទ្ធាជ្រះថ្លាបានយកអាសួរមកបួសនៅបរមសិទ្ធិលោកដើម្បីឲ្យរួចជាពីព្រៃឲ្យទៅជាមនុស្សធម្មតាវិញអញ្ចឹងពពោះទៅជាគុលបុត្រគេពពោះទៅជាលោកសង្ឃអញ្ចឹងបួសមករយៈហ្នឹងទៅម្នាក់ហ្នឹងរៀនសូត្រនៅក្នុងវត្តសឹកមកអាចយកប្រពន្ធខ្លួនទៅជាអ្នកជាវិញបាទអញ្ចឹងគេមានអញ្ចឹងហើយគេគេហៅចៅអធិការគេគេឆ្លាក់ព្រះមួយអង្គទៅធ្វើជាធ្វើជាផោះតាណាគឺបុណ្យគេធ្វើបុណ្យអីត្រឹមត្រូវអញ្ចឹងនៅសម័យហ្នឹងមានអញ្ចឹងបាទសម័យកណ្ដាលនេះបាទគេដាក់នឹងកោវត្តដែរប៉ុន្តែមិនមែនសម័យកោណានៅសម័យក្រោយកោនេះសម័យក្រោយកោហ្នឹងអញ្ចឹងពុទ្ធបាទទៀតរូបមង្គលទាំង108 108ទៀតហ៎អញ្ចឹងខ្មែរយើងគឺគោរពលេខស័ក្តិសិទ្ធិហ្នឹងមែនតើមិន168ទៅដល់ណាណាហើយប៉ុន្តែរូបហ្នឹងមិនមែនពុទ្ធតែ108ទេគេឆ្លាក់ជាឋានព្រំ16ជាន់ឋានទេវលោក6ជាន់អីចឹងទៅមានព្រះចូលបាទធំក្រៅនេះគឺយើងឃើញមនុស្សហ្នឹងមានរូបមូលមូលនេះគឺតំណាងឲ្យព្រះអាទិត្យនិងព្រះច័ន្ទនេះមូលមូលនេះសម្រាប់ប៉ះបាទនៅនេះភ្នំភ្នំហ្នឹងមាននៅឋានសួគ៌ភ្នំសេមេរុហើយគ្រឿងរបស់ព្រះមហាក្សត្រឡើងសោយរាជចឹងទៅមានស្ដេចសត្វជើង4ស្ដេចសត្វស្លាបដំរីក្បាល3ឯកវត្តដំរីអកលសុតគោសុតរាជសេះវិលហកៈនាគវាសុពីសុទ្ធតែប្រភេទស្ដេចសត្វមានស្ទឹងទាំង7ភ្នំទាំង7នៅឋានសួគ៌អីចឹងណាបាទអញ្ចឹងមានទាំងកងចក្រទៀតកងចក្រហ្នឹងគឺលក្ខណៈរបស់ពុទ្ធហៅមហាបរោះមានកងចក្រនៅបាតដៃបាតជើងមានកម្មចំនួន1000បាទហើយនេះរូបខ្យងសាំងខ្យងសាំងហ្នឹងយ៉ាងម៉េចព្រោះថាបងមើលនៅក្នុងវាំងពេលមានកម្មវិធីអីចម្រើនបញ្ជនស្ដាច់ឬក៏ស្ដាច់ឡើងសោយនេះគេមិនផ្លុំសាំងតំណាងឲ្យមង្គលព្រះសួស្តីមេបុនអលិចមកនៅកណ្ដាលបារាយទឹកថ្លាប៉ុន្តែសម័យក្រោយទេប៉ុន្តែយើងមិនដឹងថាទួនាទីយ៉ាងម៉េចយ៉ាងម៉ាទេប៉ុន្តែវាអាចជាកិច្ចពិធីមួយតទៅនឹងការបន្តគ្រោះយើងក៏នៅពុទ្ធធ្វើពីក្បួននៅក្នុងនោះក៏គេក្នុងមានពីបោះឆៅក្នុងនោះអញ្ចឹងវាជាកិច្ចពិធីគេហ៎បងប៉ុន្តែមិនមិនដឹងថាស្អីឲ្យចំទេគាត់ថាកម្មស្មានប្រហែលជាកិច្ចបន្តគ្រោះព្រោះអីបន្តគ្រោះបើយើងគិតទៅមានក្អមម្នេះដូចថាយើងឲ្យលោកស្រោចទឹកយើងប្រើក្អមឆ្នាំងដីអញ្ចឹងលោកស្រោចឈូទៅអស់ទឹកបោកប្រាបញ្ជាក់ថារំដោះគ្រោះ ទៅឡាយយើងនៅក្នុងតំបន់កោនេះគឺភ្នំកលែនគេអីមកយើងឃើញស្លឹកមាសនេះស្លឹកមាសបុរាណនេះសម្រាប់ដៃគេហ្នឹងអញ្ចឹងជាគ្រឿងមានតម្លៃដែលគេដាក់កតម្លៃគេសាងសង់បាទនេះថាពុំពុំដែលគេចាក់ធ្វើអីមួយអញ្ចឹងបងក្បាច់ក្បូរអញ្ចឹងគេចាក់ចូលក្នុងពុំហ្នឹងនេះអាចជាដងវែកនេះក្បាលនេះដងដាវកៅប៉ុណ្ណឹងយើងមើលអត់យល់ប៉ុន្តែអាចជាគ្រឿងជាង យើងគាត់ធ្វើចំណង